សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាលេខមុខសុទ្ធតែតារាល្បីៗចូលរួមក្នុងវិធីភ្ជាប់ពាក្យតារាចម្រៀងអេដានៅព្រឹកនេះមើលទៅម្នាក់ម្នាក់តែងខ្លួនស្អាតដល់ហើយដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងវត្តមានអ្នកចូលរួមនៅក្នុងវិធីភ្ជាប់ពាក្យរបស់តារាចម្រៀងដល់ល្បីឈ្មោះសូមប្រិយមិត្តជួយចុច ពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរក៏ដូចជាហ្វេនៗមិនតិចអ្នកទេច្បាស់ស្គាល់តារាចម្រៀងស្រីដែលល្បីឈ្មោះម្នាក់ដែលកំពុងតែមានប្រជាប្រិយភាពខ្លាំងនៅកម្ពុជាគឺតារាចម្រៀងកញ្ញាអេដាមានបទជាច្រើនណាដែលនៅតែទទួលបានការគាំទ្រយ៉ាងខ្លាំងដដែលពីសំណាក់មហាជននិងគាំទ្រដូចជាបទទីនេះមានមនុស្សខូចចិត្តពីអ្នកបានហើយមានអ្នកថែរនៅភ្លើងក្របពេជ្រ ព្រមទាំងនៅមានបទចម្រៀងពីរោះពីរោះជាច្រើនទៀតសម្រាប់បទចម្រៀងរបស់អេដាផងដែរស្នាប់តែនៅព្រឹកថ្ងៃទី23ខែមេសាឆ្នាំ2022តារាចម្រៀងអេដាបានចូលរួមភ្ជាប់ពាក្យតាមប្រពៃណីខ្មែរហើយដោយធ្វើការតុបតែងខ្លួនស្រស់ស្អាតនិងប្លែកខ្លាំងណាស់មើលសឹងមិនស្គាល់ក្នុងកម្មវិធីដ៏ពិសេសនោះកូនប្រុសត្រូវបានគេស្គាល់ថាឈ្មោះតាន់អេឡែនហើយកូនស្រីមានឈ្មោះថាថុនចា សរចនាចាសសរចារិយាហើយកម្មវិធីនេះត្រូវបានរៀបចំឡើងនៅឯសន្តាចានៅឯសន្តាគាររយ៉ាល់ឆ្លៀតក្នុងឱកាសនេះគេឃើញតារាល្បីៗជាច្រើនតែងខ្លួនស្អាតស្អាតខ្លាំងណាស់ដែលទៅចូលរួមនៅក្នុងកម្មវិធីចារបស់តារាចម្រៀងស្រីដ៏ល្បីឈ្មោះរូបនេះមានដូចជាអ្នកនាងសុគន្ធនីសាតារាចម្រៀងមាសសុខសុភានិងស្វាមី ดาราสำแดงจาสรายสักนะดาราบังไฮโมดในเนียงเติมรถแท้รวมถึงมีดาราระบายระบายจีจรานเตี้ยได้จะโจรวมในขนมกามวิธีชัวปีรบบดาราจำเรียงรุกนี้ขณะเปย์หมอกโจรวมสกุลนิสาบานจูนโปเอดาหนึ่งกูดันดังจากวิเศษเตี้ยแท้ปรกนี้ส้มโจรวมวิธีสไรมงกลวิธีชัวปีรบบโอนสไรเอดาจูนโปอ้อยโอนมีนสกปรกเพียบล้อ សុភមង្គលនិងសុខសានជាពិសេសការចូលរួមនៅក្នុងកម្មវិធីនោះឃើញថាម្នាក់ពុតជាសម្ដែងក្តីរំភើបជំនួសខ្លាំងណាពេលដែលឃើញអាយដល់របស់ពួកគេរកឃើញម្ចាស់បៃដងនឹងបានជូនពរឲ្យអ្នកទាំងពីរជួបប្រទះសុភមង្គលនិងស្រឡាញ់គ្នាជារៀងរហូតទៅទៀតផងជាពិសេសការតបតែងខ្លួនរបស់អេដាឃើញថាម្នាក់ពុតជាភ្ញាក់ផ្អើលនិងសម្រស់ខ្លាំងណាស់ពីព្រោះកន្លងមក អេដាមិនសូវបានតុបតែងខ្លួនបែបស្រស់ស្អាតដូចឆ្នេះឡើយពេលនេះគឺពិតជាស្រស់ស្អាតនិងប្លែកតែម្ដងចា៎ដូច្នេះតបបទព័ត៌មានតេតឹងទៅនឹងរឿងនេះគឺមានតែប៉ុណ្ណឹងឆានែលនេះខ្ញុំសូមអរគុណនិងសូមគោរពលា